ហើយបងប្អូនខាងបែបនេះហើយហើយគឺខ្ញុំកូរត្រឡប់ទៀតបងប្អូនដាច់ទឹកហើយមុននោះវាអត់ទាន់ដាច់ទឹកខាស់ល្អទេនេះគឺដាច់ទឹកហើយពេលវាម្ទេសនេះដាច់ទឹកគឺយើងកូរវាឲ្យត្រឡប់វាអីចឹងកូរវាឲ្យវានេះអញ្ចឹងទៅវាខាស់ទឹកចឹងបងប្អូនហឹមគឺបែបនេះបងប្អូននេះគឺវាចេញចិត្តស្ករចេញចិត្តស្ករមកវាល្ងះម្ដងបន្តិចម្ដងបន្តិចគឺធ្វើឲ្យវាល្ងះជាតិស្ករម្ដងបន្តិចម្ដងបន្តិចនេះធ្វើឲ្យវាស្ករនេះគឺវាផ្អែមជិបដិតនៅក្នុងសាច់កទួតតែម្ដងបងប្អូនចាប់ផ្ដើមខាស់ហើយបងប្អូនកទួតយើងគឺបែបនេះហើយ ខ្ញុំប្រែក៏ទៅ អូនកំប៉ះមក ខ្ញុំប្រែក៏ទៅ អាខ្ញុំផ្លែកទួតកូនកញ្ញា ម៉ាក់នៅចាងណា អាយកចានមកម៉ែដាក់ឲ្យមួយយើងធ្វើឲ្យវាខាស់ទឹកបែបនេះទៅវាចូលជាតិស្ករមកគឺស្ករហ្នឹងវាផ្អែមទៅដល់ក្រឹបខាងក្នុងនោះទៀតដល់គឺពេលយើងហូបសាច់កទួតរួចហើយគឺជប់ក្រឹបវាខាងក្នុងបន្តទៀតគឺផ្អែមឆ្ងាញ់ចាអត់មានដាក់អីទាំងអស់ ជាអង្គតា ចាកូនគឺឲ្យសុំដាក់ចេះអូនតិចដាក់នេះមកដាក់ចានមកមិនដាក់អស់អេដាក់មកនេះដាក់ចានមកនេះចាកូនអេពេលម៉ែលឿដាក់មករត់ទៅវិញចានឲ្យបងទៅថាកាន់ ខ្ញុំលែ អត់លែកទេកូនកាន់អានឹងអត់លែកទេចា ដាក់ដៃណា ទៅបាន OK ណា បានហើយប៉ុណ្ណោះហើយមិនតិនហូបណាយត់លែកមើលណាអូនទៅឲ្យវាតិចសិនទៅឲ្យវាតិចសិន ខ្ញុំយកទៅវិញណា បាទយកឈើមកឆ្កឹះបន្តិចបន្តិចហូបចាគឺខាស់ហើយបងប្អូនខាស់បែបនេះហាខាស់ហើយយើងក៏ធ្វើការដំណើរកោបន្តិចបន្តិចទៀតរហូតយ៉ាទៅដាច់ទឹកទាំងអស់យើងលើកលើហើយក៏យើងទុកឲ្យវាត្រជាក់ដល់យើងទុកឲ្យត្រជាក់យើងចង់ហូបថ្ងៃណាគឺយើងយកមកហូបមកណាបងប្អូនចាអត់ពិបាកក្នុងការនេះទេកទួតខ្ញុំនេះអ្នកខ្លះគឺមានហាងឆេងធ្វើគេធ្វើលក់ដោតជាក្រឹបជាក្រឹបចកចកប៉ុន្តែឥឡូវសម័យឥឡូវនេះកទួតដូចអត់សូវមានទីផ្សារប្រហែលទេបងប្អូនដូចអត់សូវល្បីដូចឆ្នាំកៅជាងចា OK ខ្ញុំក៏បរិយឲ្យបងប្អូនមើលបន្តិចទៀត OK។